มาตึนดาวปีตึนดาวไว้ฮัลโหลฮัลโหลออนฮัลโหลบ้องมาปีใหม่นิดเด็กมีอะไรให้บำราได้มาสมานี้บ้องใหม่นิดเด็กนั่งแมนแอดมินไหมบ้องมาแอดมินแอดมินแอดมินใหม่นิดเด็กบ้านยมนั่งให้บ้องถ่ายกล้าให้บ้องชาวมันโมเดลได้ยมมาโตออสังบ้องบ้าออสังบ้าออนออสังไอ้กี้ออนจะล้อมให้บ้องใหม่นิดเด็กจ้ะออสังโตบ้องมาด่าเลยអស់សាំងបាទអស់សាំងតោចៃមើលបងចៃលុយមើលចាក់សាំងអេមីនលក់ទូរស័ព្ទហ្នឹងយ៉ាច្រឡំច្រឡំហើយបងអត់ច្រឡំហើយអូម៉ួយអស់សាំងមែនម៉ួយដែរម៉ួយបងឲ្យយូរអើស្មានេះអស់សាំងតេមកអញ្ចឹងតេគេអត់ចូលលេខអេមីនអត់អត់ចូលបងអេមីនស្មានទៅរកទូរស័ព្ទអើឥឡូវបងឥឡូវចាក់សាំងអេមីនបាញ់តាមអេវេអើបាទបងបាទបាញ់ឲ្យមើលទៅគុំគុំអូក្លុកទាំងយប់ហ្មងរកតែដេកមើលប្រពន្ធបានមួម៉ៅទេអឺអាយអើទៅបាញ់អីបែអើមកណាជុំយើបាញ់បាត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 ់អូមួយទៀតអត់ខោកណ្ដាលជុំដឹងខោមកខោខោមកខោរហូតអត់ឈប់ហៅពីម៉ាញ៉េទិកបាទសេវាកម្មមានការអ្វីឲ្យបងជួយដែរបងស្រីចាជំរាបសួរបងអូបងស្រីចាបងមានវិបត្តិសែតខ្លាំងហ៎សែតសែតអីអូនអូនសែតអីបងលក់ទូរស័ព្ទអត់លក់សែតទេចង់សាសំបាយអូនសែតបាក់សែតបាយសងសាចាគេបាយ3ខែហើយខ្ញុំមិនមែនសងសាទេខ្ញុំម៉ាញ់តិចតិចអេដមីនលក់ទូរស័ព្ទហ្នឹងបងឯងនិយាយមើលអូនតិចបានអត់អូស្គាល់ហ៎ចង់និយាយលេងយប់ហ្នឹងអូយអូនសុំទោសអូនប្រពន្ធបងកាចណាអូចឹងបងហ៎អូនគុំអត់អេដមីនគុំទេអសោះមកដេកអូនណាល្មមៗថាប៉ះដែរបងអើយតែទៅសងសាទៅអូនអត់សុខអត់សុខហ៎ចាអត់សុខសែតមែនអត់សុខសែតមកធ្វើការមួយអេដមីនដំណឹងជឿបុគ្គលិកបន្តបាទបើសិនជាស្រីស្អាតដាក់ពាក្យនៅលើធ្វើការនៅហាងម៉ាញ់នីតិកត្រូវការបុគ្គលិកចាំមែនអត់ស្រីស្អាតយកទាំងអស់076 ក្រេ96 83ដងកុំភ្លេចកូពីលីងដាក់បីដងអស់គ្នានៅវីដេអូនេះ